សម្រាប់ថង់ប្លាស្ទិកជាច្រើនតោនជាឥទ្ធិពលអាក្រក់ដល់បរិស្ថានឧបត្ថម្ភកម្មវិធីដោរំភើបរំភើបពីទឹកដោះគោប៉ាឆោងផលិតពីទឹកដោះគោសុទ្ធ 100% ក្នុងមួយឆ្នាំបរិមាណសម្រាប់ដែលកម្ពុជាបង្កើតមានប្រមាណ7 4លានតោនក្នុងនោះ 20% ជាថង់ប្លាស្ទិកបរិមាណសម្រាប់ច្រើនរួមមានរាជធានីភ្នំពេញប្រមាណជា 3,000 តោនក្នុងមួយថ្ងៃក្រុងព្រះសីហនុ700តោនក្នុងមួយថ្ងៃនិងក្រុងសៀមរាបជិត400តោននេះបើតាមការលើកឡើងរបស់លោកណេតភត្រាអ្នកនាំពាក្យក្រសួងបរិស្ថានបានឲ្យដឹងថាបរិមាណសម្រាមពីសំណល់ទីប្រជុំជននៅកម្ពុជាមានជាង 10,000 តោនក្នុងមួយថ្ងៃហើយប្រជាពលរដ្ឋក្នុងម្នាក់ប្រើប្រាស់សម្រាមប្រហែល1គីឡូក្រាមដូច្នេះប្រជាពលរដ្ឋគ្រប់រូបត្រូវមានកាតព្វកិច្ចចូលរួមចំណែកក្នុងការកាត់បន្ថយការប្រើប្រាស់ថង់ផ្លាស្ទិកតាមតែអាចធ្វើទៅបានតាមរយៈការនាំយកថង់ផ្លាស្ទិកមកប្រើប្រាស់ឡើងវិញឬប្រើប្រាស់វត្ថុជំនួសថង់ផ្លាស្ទិក